តើឥឡូវយើងត្រឡប់មកការលេង Sky Block យើងបន្តទៀតហើយថ្ងៃហ្នឹងដែរគឺយើងទៅវាយមេវ៉ាន់ដិនបាទទៅវាយមេវ៉ាន់ដិនយើងផ្លិចជាចូលក្រុមមួយផងអ្នកគ្នាមិនស្អីនេះកន្លែងនេះគឺជាកន្លែង Farm Iron Golem របស់យើងមកយើងដាក់ file protection នេះទៅក៏មិនមិនដាក់ fire ដាក់ projectile វិញ projectile ព្រោះ fire ខ្ញុំមិនសូវខ្លាចសោះហើយកន្លែងនេះគឺមានអាណាប្រាប់ខ្លួនរបស់យើងហើយខ្ញុំបានដាក់ mode ខ្ញុំ channel អស់ projectile project ធួយស្អីហ្នឹងផនធួយស្អីហ្នឹងអាយឈួនគឺជើងដាក់ feeder falling ទៀតបាទយើងអាចទាញចង់បាន feeder falling feeder falling protection ទៅបាន it spider and breaking ចូលអូដេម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 ពេលនេះមិនងាប់ទឹកស្ងៀមបាទអរេសំបីតាអឺជួយប្រៃនេះស្អុយមើលប្រូសំបីតាល្អល្អជាមើលធ្លាក់ទៅដល់ងាប់សំបីតាវ៉ាដិនក៏មិនអាចរាំងស្ទះដំណើរខ្ញុំបានដែរបាទកាវ៉ាដិនវ៉ាដិនឲ្យស្អុយកាវ៉ាដិនឲ្យស្បៃស្អីគេវ៉ាដិននឹងស្អីគេអីគេហ្នឹងវ៉ាដិនហ្នឹងអីគេខ្ញុំនិយាយថាអីគេគេដាក់ fiction level 4 and breaking and breaking អាខ្វាននឹងអ៊ីនឆេនអីក៏ប្រហែលហ្វាមហ្វាមអេសព្រីមយកអេសព្រីមបន្ថែមទៀតអូខេប្រូតែមានរ៉ុនដឹកឈើរបស់អីគ្នាយើងនិយាយមកចឹងខ្ញុំខំអង្គុយហ្វាមអេសព្រីមមកយកទួលភ្លឺអត់ដេកទេយកវិញឡើងលំលំឡើងស្ងាប់ហ្នឹងហើយឡើងខំអង្គុយហ្វាមអេសព្រីមឡើងបាក់ដាច់យប់ហ្មង2ហ្មង3ហ្នឹងហើយដូវែនគ្នាកាប់ហ៎និយាយថា VK ដេកខ្ញុំកាប់ហត់ហើយខ្ញុំដាស់ VK ងើប VK កាប់ខ្ញុំដេកម្ដងយាដូវែនគ្នាកាប់ហ៎ចង់បាយសើចង់បាយអាចងើបវិញឥឡូវងើបដេកហ៎ប្រងអ្នកយំវិញ file ស្វរៀនមកយកទៅភ្លឺទៅហ្នឹងហើយងើបដេកឈុំយាហាអ្នកបើករួយមើលភ្នែកបើករួយនេះបើករួយឥឡូវនឹងស្ងាមឡើយនេះកាប់លុយសោះផ្លោយកទៅភ្លឺសោះផ្លោដើមហ៎ប្រងដៃដៃយើងប្រដេកអីនិយាយប្រដេកយត់តាំមិញឆែនមួយសិនឥឡូវខ្ញុំដាក់ឆែនកាប់កប់សិនហីបើញៀនក្នុងកែឆែនមែនបាទស្បាយរៀងនឹងកាន់ឆានហ្នឹងរត់អីសិនបាទអីសិនខ្ញុំអត់ចូលខ្ញុំចង់ប្រៃខ្លាចទៅយប់ហ្នឹងអូចង់និយាយថាខ្ញុំវាងុយដេកយប់មិញ fast experience ពេកដេកមួយទៅហើយឈួនតោះអេខ្ញុំគិតថាមកដល់ធ្លាក់ពីលើហ្នឹងហើយប្រៃស្មានដល់ទឹកហូអឺទឹកហូតាក់ចំតែនឹងម៉ាច់ហ្នឹងប្រូចំតើនេះអូឥឡូវគេដើរនេះមិនតិចជួយស៊ីគេនឹងក្រោមអឺម៉ែមកប្រូមកធ្លាក់ជួយ spawn មកឯណាហ្វែអូមានគេផើទេកាប់វាទៅប្រូទូដល់អឺជួយពុំអូយអីអីទៀងទៀងទៀងអូហើយមកវាឡើងមកតាមទឹកទៅក្បែរខ្ញុំមកខ្ញុំឃើញទឹកបានទាំងទៅលុះគៀតខ្ញុំគៀតទៅអូអូអរគុណច្រើនពុទ្ធិរៈសម្រាប់10 star បាទឆិកអេបេជុំប្រូទូរស័ព្ទបាយអេក្រង់ទៀតតោះបានដូចទៅអីប្រដាក់បិទមូតប្រូអូណេតរ៉ៃកប់សេរីទូអោមូតដល់លើទៅឡែអូណេតរ៉ៃប្រូជួយយកទឹកទៅអូអារំជិះនឹងវាដាក់ដើម្បីកុំឲ្យយើងដើរឬសូសម្លេងអូកន្លែងនឹងយើងដាក់ឬសូសម្លេងទេកន្លែងនឹងការពារពីសម្លេងការពារពីវ៉ាដិនកុំឲ្យវាស្ដាប់យើងបានឥឡូវយើងទៅរកឡៃណាផ្សេងទៀតឥឡូវមិនប្រយ័ត្នចង់ហៅវ៉ាដិនសិនឯងក៏លូតសិនអេហៅវ៉ាដិនអីលូតសិនទៅខ្ញុំមិនចង់វាយមេហ្នឹងខ្ញុំចង់មកលូតតែនេះវ៉ាដិនទៀះងាប់ហ្នឹងវាយមេមិនដែរហើយវ៉ាដិនថ្ងៃវាវាយងាប់ទៀតតែម្បាក់ទៀតពីដៃងាប់ពីដៃងាប់វ៉ាដិនពីដៃអេចេះបាញ់ទៀតហ្នឹងហើយប្រូប្រូមកលូតខាងនេះសិនឯងខាងបែកខាងនេះអូយខំចរើចង់បែកបែកវិញឈប់អឺប្រូសម្លេងនៅមុខយើងមានសម្លេងអត់ទេនៅមុខនោះវាមានអាស័យគេ track សម្លេងប្រូអឺចេញបរោយនៅនេះអត់ទេវាលឺវា track សម្លេងប្រូ track ប្រៃលឺលកើអត់លឺលកើខ្លួនមិញ track សម្លេងទៅរបៀបថាមេនឹងវាចាប់កន្លែងយើងនឹងកន្លែងយើងនៅបានមកអុយប្រូអោនឈប់គីភើសោះស្មានតាវ៉ាដិនខំភ័យអត់ទេបោអោនដល់លឺសម្លេងមែនអោនប្រូអោនប្រៃមាននេះម៉ាញ់អានេះចោលនេះម៉ាញ់អាភ្លុំខ្សោចចោលហ្នឹងតែអានឹងយកគេយកបន្ថៅយក PX PX មកឡើងតាន់បានចោលកុំឲ្យវាស្រូបយើងបានតអត់អីលើនេះប្រហែលមានអាខ្សលហ្នឹងអត់អីទេអូប្រូមានស៊ីគេមានស៊ីគេប្រូអូ PX នៅដរៃ PX នៅដរៃផែអឺផែនៅដរៃទេនេះកោអូប្រៃយកទុកខ្លះនេះយកទុកខ្លះកុំឲ្យនឹងខ្ញុំពេកតែលើឲ្យ PX ខ្ញុំមួយមកខ្ញុំអត់មាន PX ប្រើបងនេះ PX គេនៅដរៃហ្នឹងម៉ែអឺខ្ញុំយកនេះមកអត់អីជួសភៅទៀតខ្ជុំអូយកខ្ជុំមកຕົកធ្វើទៀនអញជិះកន្លែងនេះគេដាក់ទៀនប្រែមិនអីទេដាក់រីសតផែប្រូយកស្លាមមកຕົកឲ្យកែបយើងស៊ីវាយវាអឺប្រូប្រូអ៊ូមែនប្រូអត់ធន់ធ្វើកន្លែងចាំកែបចាំអីនេះខ្លះនេះកាប់ប៊ូចអាអឺប្រៃមានលូតធីងដែរប្រៃមានលូតធីងកាប់អើខ្ញុំភ្លេចដើរលូតធីងប្រៃមកទៅយកប្រួយបាញ់ត្រូវតាមមាននេះនេះស្លាមពីរទៀតណាមួយទៀតទេមកកាប់វាតិចកាប់វាតិចនេះបាញ់ខ្ញុំមកទូចទូចស្លាមខ្ញុំមកកាប់មកពីដូចនោះស្លាយបានច្រើនទុកនេះមើលធូរកែស៊ី9 9 9អូខេអូខេ
តោះឥឡូវយើងមើលនេះខាងលើនេះមានស្អីគេប្រូនេះបើឯនេះណាកន្លែងនេះកន្លែងសុំអីគេបើផតថលឯងឥឡូវមិនខៃគេបើដិនចយគេហើយដិនធ្លាក់អីគេនេះយកក្រាស់អីគេមិនដឹងក្រាស់ក្អៅក្រាស់អីក្រាស់ដូចជាអូកន្លែងមានហប់មួយទៀតអូចេញមកលើនេះកន្លែងលើក្រាំងក្រាំងចេញនេះតែខ្លាចតែវាបាញ់ខ្ទៀតធ្លាក់ទៅក្រោមនេះនិយាយម៉េចនេះញ៉ាំខ្ញុំ track វាឲ្យប្រុសខ្ញុំ track វាឲ្យវាចេញមកជួយស្អីគេបាញ់ខ្ញុំពឺមកដល់ហើយមកនេះប្រុសខ្ញុំបួរកប់ clear ហើយមកហើយមកហើយអូយអូចុកជាប់ clear ទៀតធ្នូបាញ់ប្រៃមិនមិនប្រៃឈឹងគេអីគេខ្ញុំប្រើធ្នូងាប់អីអីបាត់ងាប់អូមែនឈាមវាច្រើនណាស់អូប្រៃឆេនសេគេបាញ់ញាប់មែនចាំធម្មតាប្រូប្រូធ្នូដែរប្រយអស់ឃើញទៅថាគេប្រយឡប់អត់មកមកមកឥឡូវប្រៃនៅវាយសិនណាខ្ញុំងាប់ហើយងាប់ហើយបាត់ដឹងងាប់ហើយហ្នឹងហើយទី2មកទី2តែខ្ញុំបិទដែរតែគាត់មិនបិទអត់បិទដែរបិទស្អាតខាងលើតាអាជន់អាកោអាក្រមខាងជើងក្រមជើងវាវិញនេះយកទីមកទៀតចេញមកទៀតអត់ទៀតโอเคเออๆๆเออๆไอ้ทายเกมเหรอไอ้โนๆๆๆๆๆๆมาทีมันคือแบตเตอรี่เนี่ยทําไมตึกเออปล่อยที2หมดเอาๆๆๆโอ้มีทายเกมนี่มีทายเกมนี่ไม่โปรอะไรอย่างเงี้ยตายสําคัญเคลียร์เว้ยเนี่ยเคลียร์ดอยตึกดอยดูแล้วงบอ่ะจ๊ะអោពីដៃចិត្តងាប់ប្រូម្ដាយប្រូម្ដាយចិត្តងាប់ប្រូងាប់អឺប្រូមកវិញទាំងអស់គ្នាធ្វើម៉េចឲ្យអត់ទេខ្ញុំនៅនេះតែខ្ញុំនៅគុកហ្នឹងឯងប្រៃប្រៃនៅកន្លែងវត្តដឹងទេហ្នឹងឯងហ្នឹងចេញស្ប៉មលើរបោតបោតទៀតអញ្ចឹងស្ប៉មប្រៃទី2មកទី2ខ្លាប់លឿនយ៉ាប្រៃងាប់ទៀតយ៉ាខ្ញុំងាប់លេងមកមកប្រៃងាប់តាមកមិញវាជាប់ clay ប្រូមិញជាប់ clay ដល់ពេលចឹងទៅយើងស្រូបអញអឺឆេះខ្ញុំបណ្ដោយអូប្រយវ៉ាដិនខ្លះហើយអេត្រាក៏អកការងាប់ប្រយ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 ស្លាប់ទី2ងាប់បាទទី2ជួយមកទី2អោនប្រអោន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 វាយវាសិបខ្ញុំរត់អត់ទាន់ខ្ញុំទី2ទៅប្រយយកអោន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 អូវាយប្រយងាប់ឡើយប្រកំងាប់ប្រណាមកសាំជួយងាប់បាត់ងាប់មែនហើយងាប់មែនស្រាយចេះស្រាយចេះស្រាយចេះអេចេញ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 ខ្ញុំមកអុយដាក់ចូលប្លុកគាត់ឡើយគឺធ្លាក់វាប្រូធ្លាក់វាចូលបោហោធ្លាក់អត់ធ្លាក់ប្រូវាធំកាប់ប្រហើយបាញ់សិលឈឺអឺមកសិលស្កេតជន់ស្អីងាប់បាត់ចាប់ចាប់ប្រហើយវាមិនខ្លាចនឹងពួកអានេះវាអានេះរត់លឿនណាស់មួយវាមកអត់នេះងាប់បាត់ងាប់បាត់ងាប់បាត់ងាប់ងាប់វិញងាប់ឯនេះអូការែការែរត់វិញសិនហើយខ្លាំងហើយរត់សិនណាទីភីទៀតអាស៊ូពីគាត់ឲ្យញ៉ៃញ៉ៃមែនអូបញ្ចុះមកជុំមកអូយអូយតែខ្ញុំរត់ប្រុកបាញ់វាយតលាក់វាវាយតលាក់វាប្រៃធ្លាក់មែនធ្លាក់មែនខ្ញុំបាត់សាវលេងហ្គេមនេះមិនមិនមិនថាហ្គេមរាយម្ដងរាយមកពេញលឿនមកប្រូលឿនហ្នឹងយ៉ាត់ដូឆ្លាក់គ្នាយ៉ាត់ម្ដងងាប់ទៅទាំងអស់គ្នាបាក់ដើរវិញទាំងអស់គ្នាឡើយខ្នាញ់ពណ៌ស៊ុំប៊ីនេះមែនណាធុញស៊ុំវិញហ្នឹងវាមិនសំខាន់ណាខ្នាញ់ខ្នាញ់ពណ៌កូនចៅហ្នឹងមែនទេធុញមែនទេកូនស៊ុំប៊ីកុំតកៅយើងសាហាវណាប្រូអីប្រូលេងសាលីសានឹងផ្ទះតិចកៅផ្លុកត្បាត់អីកៅខ្ញុំសើខូចមកចាំជុះចូលប្រូឲ្យតែមានឲ្យតែមានកន្លែងផាំងធ្វើរៀនមែនទេមែនទេភ័យទៅវាអេអេអេមែនទេទឹកណាអីម្ដាយបួអ៊ូស្រៃអីខ្លាំងហើយខ្លាំងហើយអត់ទេពួកអានេះដាក់វាយមកវាសុខចិត្តថាហ្គេមយើងងប់ងប់ងប់អូងប់ងប់ងប់អីគេមិញខ្លួនបានស្អីអូស្អាស្អីគេនឹងម្ដុំនឹងអាដុំស្អីគេនឹងចូលទៅអីអត់ទេកាលមុនខ្ញុំវាយធ្លាក់ទៅយកស្អីគេទៅក្រាស់យកអាស្អីគេមានរបស់ក្រាស់អូប្រៃមកក្នុងនេះមានកងតាក់មានអីទេនេះមានរ៉ានមានកន្លែងកលឹះយន់មិនអីនេះអូប្រៃមកចូលមកកន្លែងនេះលុយនេះអូខេណាណាណាចាំទីទីប្រៃចូលតាមខ្ញុំមានឡេបវាដូចកន្លែងកន្លែងគេពិសោតអីមិនអីនេះអូកន្លែងអានេះកន្លែងគេពិសោតវ៉ាដិនអូរ៉េស្តូនប្រូមែនទេមានរ៉ាស់ដូចកលឹះយន់ណាអានេះនេះសម្រាប់បាញ់ប្រូជាមួយខ្ញុំបាញ់នេះនេះបាញ់មើលយកធ្នូបាញ់វាបាញ់ពេលនេះវាជិះដំណើរការគេ
ដំណើរការនេះនោះមកចឹងដឹងណាដល់បាញ់ទៅវាដូចជាលោតស៊ីគេនេះឃើញអាមសិនដំណើរការ signal ស៊ីអីនេះមានកញ្ចក់មានអីណាវាមិនឃើញអីបងបាញ់មួយទៀតមកពួកទៅមើលប្រាសាទទឹកម្ដងអីតោះតោះអត់ដល់មើលនេះសិនមើលនេះសិនចាំទៅមានអីមានអត់ដល់មើលនេះអស់សិនណាខ្ញុំបោះរបស់របរណាចោលសិនញ៉ៃញ៉ៃដល់ហេណាគេបាញ់ខ្ញុំវិញកែលុយគ្រីបអូអស់កែតនអស់ទីមិនកុំតៃណាអាប់យកស្លាយនេះសិនបាទអូ48បាទនេះសាធ្នូយើង power 5មិនជុំវាយចោលហើយត្រាក់គេមកទេត្រាក់គេមកទេឡើយធ្លាក់ងាប់ទាំងអស់គ្នាឡើយតើវាចេញមកបាត់ហើយនេះកាប់អនុចាញ់វិញរោកាប់ហើយពុំមាញ់ច្រើនមែនចេញមកបាត់បានចាំបានចាំបានចាំយូមហ៎ពូជនេះមាន cow protection អីផៅ cost of bleeding នេះណា protection អី curse bleeding នេះអានេះសត្វនេះដាក់ទៅពាក់ទៅដោះអត់ចេញហ្នឹងជាប់នឹងខ្លួនខ្លួនរហូតទៅវិញទេអានឹងវាអត់នេះខាងនេះនៅដែរឥឡូវទៅខាងនេះវិញអេអេមានហាប់មួយអត់មានទេមានសភៅ flame អូល្អល្អប្រូសភៅល្អល្អមែនមកដល់នេះណាប្រៃណាខ្ញុំនៅលើនេះមេចេញពីមុខខ្ញុំប្រូជួយនោះអាឡៃដាក់ទៅហ្នឹងខាងនោះនោះវាឃើញឃើញប្រូវាអូយ៉ាបាញ់ធ្លាក់ប្រូបាញ់វាបាញ់វាយឺតបាញ់ឲ្យចូលទៀតមុនអីឡូតអីចង់ឡូតអីចង់ឡូតអីចង់ឡូតចាំងឡូតអូក្លេវ៉ាត់ហើយប្រូហេយ៉ាងនេះបាញ់នេះក្លេវ៉ាត់បាញ់សិលអត់អីអត់អីវាចូលក្លេវាទៅទៅកុំម្ដងវាចង់រត់ពឹកអាបាញ់សិលតែជាណានេះជាកណ្ដាប់រត់ណាស់ជាកណ្ដាប់ទៅទៅខូបសាញ់អូខេទៅរិញឡើងវិញឡើងមែននេះហើយថាហ្គេតបាញ់ខាងនេះបាញ់ខ្ញុំអញ្ចឹងថាហ្គេតប្រហែលងាប់ហើយបានវាថាហ្គេតខ្ញុំដែរអូខេឥឡូវប្រហែលបាញ់វាសិនពួកម៉ែអានេះឈៀងម៉ាក់មួយរយឈៀងងាប់ងាប់ខ្លះសេចក្ដីខ្លះដាក់ដុំនឹងចឹងអានុំនឹងយកទៅអីកន្លែងថ្មីសារវាអត់មានស្នាមប្លុកមានអីឡើងទៅមកទៀតហើយឈូប្រហែលបាត់នេះដរៃពីដងទៀតហើយមកទៀតដល់ចេញក្រោយទីលភីទៅប្រៃទីលភីយកទីលភីទីលភីទីលភីអឺបែរឆែកណាហើយទីកោមព្រោះប្រហែលខ្ញុំយកបាត់នេះដរៃពីដងទៀតប្រហ្មងវាយកន្លែងនេះចោលកុំមិនឡើងបានបាន4ទេប្រហែលបាន4ទេថាគេណាគេថាគេញុំលោកថាគេប្រៃហើយតាមបែរនេះបាញ់ខ្ញុំខ្ទៀតនឹងឆ្លាក់ខ្ញុំហ្នឹងគឺគេថាគេប្រហែលគេហ្នឹងអត់មានថាគេណាគេទេតន់ឃើញបាញ់ជាមួយបាញ់សិនបាញ់ពូថាគេប្រហែលអុយឆ្លាក់ដល់អុយជួយខ្ញុំប្រាប់ហើយគឺមិនខ្លាំងសោះហើយខ្ញុំអត់ទេខ្ញុំដាក់ទៅលូតហប់នឹងទៅវានៅអា track សម្លេងខ្ញុំអត់វត្តអត់កាប់ចេញហ៎ប្រហែលរត់មកលឿនមកវាបាញ់លើអឺកាត់មកទៀតអីកាត់មកមួយទៀតហើយតើអត់អីទេយើងបាញ់វាផុយដែរហ្នឹងគាត់ថាវា skill វាណូអូប្រូវាឆ្លងមកហើយប្រូប្រែប្រែកាប់អនុចោលកាប់ចោលកាប់ចោលហើយកាប់ឈើចោលកាប់ឈើចោលមកឡងមកកាតែអាហ្នឹងវាចេះចេះជាងបានឆ្លងហើយឆ្លងហើយឆ្លងហើយអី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 អូវាក្រោមវាឡើងមកដល់ព្រឹងងាប់បាត់ងាប់បាត់ងាប់ខ្ញុំបាត់ងាប់តយមកជួយអូប្រហែលវាចេះនេះមានវាធំមកបាត់ពួនមួយវាអត់កើតទេអត់ណាស់ខ្ញុំអត់ទេរកកន្លែងណាដែលថាកុំឲ្យវាឡើងមកបានអោនអោនរអោនវាលឺសលេវាលឺសលេអានឹងវាខ្វាក់ភ្នែកនឹងដល់ទៅកន្លែងជាយកអាកត្រៃមកកាច់ទៅជាវាចោលប្រហ្មយ៉ាអាខ្ញុំជាចោលដល់ទៅលឺទៅក្នុងវីដេអូវាយក្រៅប្រហ្មនេះអេសិនមើលអានឹងយកកន្លែងមកកាច់ជ្រុបដាក់ជ្រុបបាត់ទៅជាដល់លេងលឺក៏ដល់ដល់លេងលឺអាចវាយវាបានអូនវាទៅវាទៅដល់ណានោះនេះប្រហ៎ចូលដីវិញឯងបែរមកស៊ូវាចូលវិញទៅខ្ញុំបាញ់វាខ្ញុំបាញ់វាអូវាឡើងលើបឿខ្ញុំបាញ់ចំវាប្រូអីកំថាបាញ់សិលដល់កំថាបាញ់ដល់នេះឆ្ងាយប៉ុណ្ណេះប្រហែលជាអូវារោឡើងហើយវាមិនបាញ់ទេឆ្ងាយវារោមកវាបឿអីចំបឿតបាត់ងាប់បាត់ងាប់បាត់ហ្នឹងអត់ទេវាដើរមិនទៅអូដើរស្លាក់ចានេះងងដែរនៅនេះតរ៉ៃទៀតអត់ខ្ញុំខ្លាចតែនៅមានទៀតខ្ញុំរកបាន2ដុំ2ដុំទៀត4ដុំប្រហែលមើល4ដុំ4ដុំនៅផ្ទះខ្ញុំបាន2ដុំទៀតគន់ដុំនេះបាត់ហើយចង់និយាយថាខ្ញុំអាចកៅខ្ញុំបានមួយឈុត2 4មួយសិតបាត់ហើយមួយសិតហ្នឹងហើយមួយសិតសិតកៅខ្ញុំតែមួយសិតហ្នឹងវានៅក្នុងទឹក
ឥឡូវមានអីដាក់ប្លុកឡើងតឡើងទៅប្រូបាច់នេះទៀតទេបាច់តទៀតទេទៅមិនឲ្យចូលទឹកអីយើងឡើងតាមទឹកនឹងឡើងម៉ែយទៅក្នុង map ហ្នឹងមានអីទៀតណាមាន structure ស្អីទៀតមាន village ចុះប្រូមាន village អត់មានភូមិអត់អត់ដឹងដែរបើយើងមិនតាមអានជួបតិចមានភូមិអត់យើងអត់ដឹងអត់ទេខ្ញុំដូចជាធ្លាប់ឃើញផ្ទះថ្មមួយតែដឹងទៅទៅអីប្រូមានតែផ្ទះថ្មមួយហ្នឹងអូមានការថ្មប្រើឲ្យមានការថ្មក្នុងម៉ែមានការខ្មុកដែរប្រូទៅក្រៅវិញទៅក្រៅអឺជាប់ដោយអឺស្អីគេ respect your early យ៉ាងស្អីគេកាត់អីជាប់អា fix ម៉ាញអត់ចេញនោះប្រូទៅខាងនោះទឹកឥឡូវយើងចូលទឹកហែលឡើងទៅលើហីហ្នឹងហើយឲ្យចាំហែចាំហែប្រូឲ្យម៉ាញមិនចេញហូបប្រូឲ្យធ្វើមិនម៉ាញមិនបានអរគុណច្រើនអរគុណច្រើនបងសួរបង VK ពេលជុះអាចដែរមើលពងខ្លួនឯងអត់ទេលឺអត់មើលតើបើមកឲ្យមើលមិនពងជាប់ខ្លួនយ៉ាប់អឺអូបងបាញ់ឈឺជួយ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 អង្គទេហើយតិចគេនោះវាយឲ្យតម្លាក់ទៅក្រោមវាចេះបាញ់ប្រូអូខ្ញុំហែអូប្រូមានទ្វារប្រូទ្វារនេះខ្ញុំដាក់ដកដង្ហើមដកដង្ហើមហីហ្នឹងអាល្អដែរឆ្លាតដែរទៅជួយវាយអាចដែរបាញ់ក្រាស់យើងត្រូវទ្វារនៅក្នុងទឹកខ្ញុំដកដង្ហើមសិនខ្ញុំចង់សព្រាបអីឥឡូវខ្ញុំកាប់វាសិនអូមានដូហ្វីនខ្ញុំថា Sky Block អត់មានទឹកទេអត់មានអត់មានសัตว์នឹងទឹកទេនេះមាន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 ប្រៃទីភីខ្ញុំនៅទីភីឯនេះខ្ញុំនៅក្នុងប្រូរត់ឃើញមេវាផងប្រូលងលងបាត់ឯងលងបាត់ឯងលងបាត់បាត់ខ្មោចលងបាត់ឯងលងខ្ញុំទៀតនេះអាកដាហ្នឹងក្រាក្លោះក្រដោះក្រាហ្នឹងមានរបស់យកប្រូបាទ33សេនពីស្រីពេជ្របាទមានដូចជា Black Gold ឆេងស្រីពេជ្រឆេងស្រីពេជ្រអត់កូនចាស់ស្រីពេជ្រកុំវាយពួកអាត្រីអស់សិនឥឡូវធ្វើម៉េចទៅរកអាមេនោះឲ្យបានសិនអូជូបមេនោះសិនបានវាបានប្រូឃើញប្រូឃើញឃើញកាប់វាដល់កាប់វាមិនចង់ប្រូកាប់វាចង់ងាប់ចឹងប៉ុណ្នេះអូនេះមេវាកាប់មេវាមកដល់កាប់មេវាកាប់មេវាកាប់មេវាសិនក្តារហ្នឹងដាក់អឺអឺអឺបាទអឺហូបកៅតាំងប៉ុណ្្នឹងដែរវាញ់ឆ្កាអូឆ្នាំមួយទៀតឲ្យឡើងឈាមអត់បានទេអត់បានទេចុះយីតបានវាយយោវាយខ្ញុំកាប់តែអឺឡងខ្ញុំទៀតហើយអូបាទសម្លាប់មេវាបានអីដែរបានមេវាបានមេវារួចអីតោះយើងអាចនឹងខ្លះអីសោះបាទអូខ្លះនេះស្ពងប្រូស្ពងវេបស្ពងស្ពងនោះបឺតទឹកទៅកន្លែងមិញសិនកន្លែងមិញណាបងវាយឥឡូវប្រវាយអ្នកម៉ាញដល់ខ្ញុំអ្នកម៉ាញវាយម៉ាញខ្ញុំម៉ាញយកកាន់ជាប់សព្រីនេះខ្ញុំមានទឹកដោះគោឲ្យផឹកតើវាយផឹកទៅហើយម៉ាញខ្ញុំវាយបងនេះឲ្យប្លុកក្តារហ្នឹងគិតថាប្រហែលជាប្លុកនេះមកទៅអាចប្រូអត់ទេខ្ញុំខានមកលេងប្រាសាទថ្មប្រាសាទទឹកយូរតើឲ្យតែលេងមិនដែលថាមកខ្ជិលខ្ជិលវិញដល់ធម្មាញសិនម៉ាញម៉ាញអូនេះមានគោលលើមាសតែប្លុកមានច្រើនប្រូជិះឡងទៀតហ្នឹងប្រូជិះឡងខ្ញុំទៀតទៀតក្រែងមេវាងាប់តែហើយវាងាប់តែវានៅតែឡងខ្វះកូនចាស់ហ្នឹងឡងតែអេកូនចាស់ឡងនឹងយកប្លុកនេះធ្វើស្អីបងបើយកនឹងយកមិនដឹងយកទៅទៅមកតោះឥឡូវយើងទៅការចប់វីដេអូទាំងហ្នឹងអរគុណច្រើនយូរសម្រាប់ការតាមទស្សនាជើងញញជួបគ្នាថ្ងៃក្រោយទៀតបាយបាយដល់គ្នាបាទ